គ្រូសាកសិករឈ្មោះមេងនាងរស់នៅភូមិថ្នោតស្វាយឃុំរោងដំរីស្រុកបាភ្នំខេត្តព្រៃវែងកំពុងមានសកម្មភាពមមាញឹកក្នុងការចិញ្ចឹមមាន់ដើម្បីភ្ញាស់យកកូនបច្ចុប្បន្នគ្រូសាមួយនេះមានមេមាន់ចំនួន170ក្បាលនិងបាមាន់ចំនួន15ក្បាលដោយចិញ្ចឹមដាក់ទ្រុងមើលថែទាំប្រកបដោយសុវត្ថិភាពខ្ពស់និងទៅថ្ងៃមុខគាត់មានគម្រោងនឹងពង្រីកពូជមាន់និងការចិញ្ចឹមមាន់យកសាច់លក់បន្ថែមទៀតកលែងសម្រាប់ចាំមាន់មេគ្រូចាំមេយកពងក្នុងទ្រុងទាំងអស់មេមាន់170មេគ្រូហើយបាប្រហែលជា15ទាំងអស់ពេលយើងចាំនៅលើទ្រុងហ្នឹងយើងវាស្រួលដែរមើលទៅសុខភាពមាន់វាល្អវាល្អជាងយើងបលែងនឹងក្រមទី1យើងធ្វើវាក់សាំងអីក៏វាស្រួលដែរមួយទៀតវាមិនខ្លាចហានិភ័យអីមកវាឆ្ងាយចម្លងមេរោគអញ្ចឹងឥឡូវនេះខ្ញុំភ្ញាល់តកូនលក់ទេគ្រូទោះតែទៅមុខទៀតខ្ញុំអាចពង្រីកចង់ចាំសាច់ដែរហ្នឹងហើយឥឡូវខ្ញុំធ្វើត្រង់មួយទៀតដើម្បីពង្រីកមេបាន500តាមរយៈនៃការបង្កាត់ពូជនេះដែរគ្រូសាកសិករមេងនាងបានធ្វើការបង្កាត់ពូជមាន់តាមបច្ចេកទេសបង្កាត់ពូជតាមបែបសិប្បនិម្មិតគាត់បានឲ្យដឹងថាចំណេះដឹងក្នុងការបង្កាត់ពូជតាមបែបសិប្បនិម្មិតនិងបច្ចេកទេសចិញ្ចឹមគឺបានមន្ត្រីជំនាញផ្នែកផលិតកម្មនិងបសុព្យាបាលនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រៃវែងបានបង្ហាត់បង្ហាញនិងផ្ដល់បទពិសោធន៍បច្ចេកទេសនិងរបៀបថែទាំដល់គ្រូសាគាត់នេះវិធីនេះសម្រាប់យកស្ពាំងអាឈ្មោលគ្រូយកទៅបង្កាត់ជាមួយមន់មេនឹងហើយគេធ្វើវិធីសាស្ត្រអញ្ចឹងគឺម៉ាស្សាវាឲ្យវាមានអារម្មណ៍ហើយបានគេច្បាច់វានេះនេះសិនដល់ពេលអញ្ចឹងហើយយើងបូមយកមកបូមដាក់តារាងហ្នឹងហើយបានយើងយកទៅបង្កាត់ជាមួយមេហើយក្នុងម៉ាអាទិត្យយើងយកអឹកនិយាយរួមពេលយើងបង្កាត់ម្ដងរយៈពេល3ថ្ងៃទៀតបានយើងបង្កាត់ម្ដងទៀតគេធ្វើអញ្ចឹងក្នុងម៉ាតារាងនឹងបានមានប្រហែលជា20មេចាម៉ាតារាងបាន20មេហ្នឹងវាចំណាញ់ទៅរៀនដែរគ្រូខាងមតីគាត់បានចោះមកដែរគាត់បានផ្ដល់ជាបទពិសោធន៍ឲ្យយើងចាំឲ្យពេទ្យសត្វស្រុកវិញគាត់ជួយដែរជារៀងរាល់ថ្ងៃកសិករមេងនាងបានដើរប្រមូលពងមាន់សម្រាប់ទុកភ្ញាស់ដែលក្នុងមួយថ្ងៃគាត់ប្រមូលបាន50ពងហើយក្នុងរយៈពេល2ថ្ងៃគាត់ប្រមូលពងមាន់ដាក់ក្នុងទូភ្ញាស់ម្ដងពេលដែលមាន់នឹងពងមកខ្ញុំក៏រើសពងយកពងយកទៅដាក់ក្នុងទូភ្ញាស់ហ្នឹងហើយមួយថ្ងៃឥឡូវពងបានប្រហែលជា50ពងគ្រូ2ថ្ងៃមិនយើងដាក់ចូលទូម្ដងក្នុងការភ្ញាស់កូនមាន់កសិករមេងនាងបានជ្រើសរើសបច្ចេកទេសទំនើបដោយភ្ញាស់កូនមាន់ដោយប្រើប្រាស់ទូភ្ញាស់ដែលជាលទ្ធផលគាត់ទទួលបានកូនមាន់រៀងរាល់សប្ដាហ៍និងក្នុងមួយសប្ដាហ៍បាន200កូនគាត់បានធ្វើការប្រៀបធៀបរវាងការភ្ញាស់ដោយប្រើប្រាស់ទូភ្ញាស់និងភ្ញាស់ដោយមេក្រាបគឺទទួលបានលទ្ធផលខុសគ្នាទូមួយខ្ញុំដាក់ពងមាន់បាន1056ពងរយៈពេល21ថ្ងៃវាត្រូវញាស់តែវាញាស់តាមដំណាក់ព្រោះថាថ្ងៃហ្នឹងយើងដាក់ថ្ងៃហ្នឹងទៅវាញាស់បាន2កញ្ច្រែងទៅដល់ពេល5ថ្ងៃទៅវាញាស់បាន2ទៀតចឹងវាវិលចុំមកអាទិត្យវាញាស់បាន2កញ្ច្រែងអាទិត្យ2កញ្ច្រែងម្ដងបាន200ហ្នឹងទៅវាបានកូនមាន់ស្មើគ្នាហើយសុខភាពក៏វាល្អជាងនៅញាស់នៅជាមួយមេវាអាពេលយើងញាស់នៅមេគ្រូយើងបានតិចតួចអាហ្នឹងកូនមាន់ហ្នឹងទៅញាស់បានមិនសើមាញ់ទេគ្រូប៉ុន្តែខ្ញុំរៀបចំយកទៅដាក់នៅក្នុងអាទូកម្ដៅត្រង់កម្ដៅ
បន្ទាប់ពីកូនមាន់បានធ្វើការភ្ញាស់រួចកសិករមេងនាងបានយកកូនមាន់ទាំងនោះទៅដាក់កន្លែងសម្រាប់កម្ដៅរយៈពេល5ថ្ងៃដើម្បីឲ្យកូនមាន់មានសុខភាពល្អនិងថែទាំដោយចាក់វ៉ាក់សាំងគ្រប់គ្រាន់កន្លែងហ្នឹងកន្លែងសម្រាប់កម្ដៅកូនមាន់គ្រូពេលខ្ញុំយកចេញពីទូមកខ្ញុំយកមកដាក់នៅកន្លែងហ្នឹងដើម្បីកម្ដៅទៅហ្នឹងបាន5ថ្ងៃហើយដើម្បីឲ្យកូនមាន់វាក្ដៅល្អហ្នឹងទៅបានយើងបញ្ចេញយកទៅត្រង់មួយទៀតជាងអានេះយើងដាក់ចង្អៀតហ្នឹងដើម្បីក្របវាឲ្យវាមានកម្ដៅអាហ្នឹងពេលដែលខ្ញុំបាន5ថ្ងៃហើយបានខ្ញុំធ្វើវ៉ាក់សាំងហើយខ្ញុំយកទៅដាក់នៅកន្លែងផ្សេងទៀតកន្លែងសម្រាប់ចំតតបាន21ថ្ងៃបានបញ្ចេញលក់ឲ្យកសិករការមើលថែទាំនិងចាក់វ៉ាក់សាំងរួចកូនមាន់បានរយៈពេល21ថ្ងៃកសិករមេងនាងអាចលក់ជូនកសិករទិញយកទៅចិញ្ចឹមបន្តបានដែលកូនមាន់មួយក្បាលគាត់លក់បាន5000រៀលតែទោះជាយ៉ាងណាការផ្គត់ផ្គង់កូនមាន់សម្រាប់កសិករនៅមិនទាន់គ្រប់គ្រាន់នៅឡើយកសិករមេងនាងបានឲ្យដឹងថាក្នុងមុខរបរចិញ្ចឹមមាន់សម្រាប់ភ្ញាស់យកកូនលក់របស់គ្រួសារគាត់សពថ្ងៃមានជីវភាពធូរធារជាងមុនអាចគត់គង់បានល្អដែលចំណូលរបស់គាត់ទទួលបាន2លានរៀលក្នុងមួយខែដោយផាត់លើការចំណាយផ្សេងៗរួចយកចាញ់ពីកូនមាន់ពីត្រង់កម្ដៅមកខ្ញុំយកមកដាក់ត្រង់នេះថែដើម្បីត្រង់នឹងសម្រាប់ថែតលក់ហ្មង21ថ្ងៃសម្រាប់យកមកប៉ននៅត្រង់ឡើងទៀតណាខ្ញុំលក់ឲ្យម៉ួយលក់ឲ្យទៅឲ្យកសិករមកមាន់អាយុ21ថ្ងៃគ្រូហើយខ្ញុំធ្វើវ៉ាក់សាំងឲ្យបានពីរមុខឲ្យទៅគាត់អានឹងនៅខ្វះ5ថ្ងៃទៀតគ្រូកូនមាន់បានអាយុបាន21ថ្ងៃបាន5000រៀលមកក្បាលវាតម្លៃគេថាមើលទៅតាមទីផ្សារគេប៉ុណ្ណឹងបើតែយើងនៅតែមានចោះឲ្យគាត់តិចតួចទៅមកទិញកូនមាន់ខ្ញុំគេថាកសិករគាត់នៅខាងបទាចក្រៃសាត្រីហើយនៅខាងបង្ព្រះហ្នឹងអីហ្នឹងហើយរួមនៅក្បែរហ្នឹងក៏គាត់ចូលទិញដែរតាមពិតគាត់មកទិញតម្រូវការគាត់ឲ្យគ្រប់ទៅគ្រូក្នុងការចំជីវភាពវាធូរធារជាងមុនគ្រូគាត់ថាយើងអាចគួតគួងនៅក្នុងក្រុមគ្រួសារយើងពីមុនមកយើងចាំមន់ឬថាលក្ខណៈចូលចំណូលតិចតួចតែឥឡូវយើងអាចមួយខែនិយាយរួមបានត្រឹម2លានដែរយើងផាត់ទៅចំណៃផាត់ទៅចំណាយទៅក្នុងការចាំទៅភ្លើងទៅអីទៅតាមបទពិសោធន៍ដែលគ្រូសាស្ត្រគាត់ចិញ្ចឹមមន់បានជោគជ័យមានកត្តា5សំខាន់គឺទីតាំងដីទួលនិងទ្រុងមន់មិនដក់ទឹកមានកម្ដៅថ្ងៃល្អត្រូវជ្រើសរើសពូជល្អការផ្ដល់ចំណីគ្រប់គ្រាន់ការមើលថែទាំអនាម័យនិងការចាក់វ៉ាក់សាំងឲ្យបានត្រឹមត្រូវកត្តាដែលយើងចាំបានជោគជ័យមន់ទី1សាងសង់ត្រង់ទី1ដីមិនលិចទឹកដីក៏មិនមានទឹកដក់អីនៅក្បែរហ្នឹងដីរឿងទីទួលកពុះអញ្ចឹងហើយមួយទៀតឲ្យត្រូវកម្ដៅថ្ងៃទី2ការជ្រើសពូជអាហ្នឹងយើងត្រូវសំខាន់ណាស់ទៅលើពូជយើងមើលពូជណាដែលមាន់គេមាន់កើកមាន់អីពូជអាពូជនីលពូជអីអាហ្នឹងយើងយកមកចាំទៅវាឆាប់ធំចំណៃយើងបើចំណៃមាន់មេយើងឲ្យស៊ីចំណៃគេលាយឲ្យស្រាច់ទៅមកទៅមកតែយើងអាចលាយបន្លែអីផ្សំបានព្រោះមាន់បើវាខ្វះជាតិបន្លែក៏វាធ្វើឲ្យមាន់វាក្តៅអីចឹងទី4សំខាន់យើងការថែទាំវាដែរបើយើងមិនយកទៅដល់ចាក់ចំណៃទៅឈឺយើងមិនថែទាំវាក៏វាមិនបានជោគជ័យអាហ្នឹងមួយទៀតគឺយើងត្រូវប្រធានការការពារចាក់វ៉ាក់សាំងហ្នឹងគ្រូសំខាន់ណាស់វ៉ាក់សាំងទៅ3មេយើងចាំមេក៏ដោយគឺយើងធ្វើនិយាយរួមមាត់ខ្ញុំធ្វើ3ខែខ្ញុំលឹកម្ដងអសន្តរោគមួយទៀតជីវៈសុខភាពពេលយើងចូលទៅយើងត្រូវមានទឹកថ្នាំទឹកអីខាងណាគេចូលអញ្ចឹងយើងឲ្យគាត់ចលក់ទឹកថ្នាំទឹកអីទៅហ្នឹងហើយយើងបាញ់ថ្នាំសម្រាប់មេរោគលោកវង្សាវុធប្រធានពេទ្យសត្វស្រុកបាភ្នំបានឲ្យដឹងថានៅក្នុងស្រុកបាភ្នំការចិញ្ចឹមមាន់ជាលក្ខណៈសុខភាពមាន12កន្លែងនិងចិញ្ចឹមខ្ញាស់តាមសពនិមិត្តដោយកសិករមេងនាងមាន3កន្លែងគាត់បានបន្តទៀតថា
កសិករមេនៀងគឺជាកសិករដែលយកចិត្តទុកដាក់ស្វែងរកចំណេះដឹងហើយបើប្រៀបធៀបការចិញ្ចឹមរបស់គាត់ពីពេលមុនមកដល់បច្ចុប្បន្នគាត់មានចំណេះដឹងខ្ពស់លើបច្ចេកទេសបង្កាត់ពូជនិងភ្នាស់កូនមាន់ច្បាស់លាស់ជាទូទៅសកម្មភាពនៃការចិញ្ចឹមមាន់នៅក្នុងស្រុករបស់ខ្ញុំគឺមានការផលផលច្រើនជាពិសេសគឺត្រង់មាន់ដែលមានរបៀបជាជីវៈសុខភាពនេះគឺយើងមានដល់ទៅ12កន្លែងបាទហើយមួយទៀតកន្លែងដែលយើងចិញ្ចឹមមាន់តាមបែបប្រកាសសុខភាពនេះយើងមាន3កន្លែងបាទហើយរាល់ថ្ងៃពលដំណើរការរាល់ថ្ងៃជាពិសេសគ្រប់លោកស្រីមេនាងតែម្ដងគឺគាត់ព្យាយាមណាស់គឺមានលៀនរៀនសូត្រតាណាគឺគាត់ទៅកន្លែងប្រមូលផ្ដុំនៃការរៀនសូត្រពាក់ព័ន្ធលើកសិកម្មជាពិសេសទៅលើការចិញ្ចឹមមាន់គឺគាត់ចូលរួមគ្រប់ពេលវេលាទាំងអស់ក៏បណ្ដាខានទេប្រៀបធៀបការគាត់ចិញ្ចឹមពីមុនមកនិងមកទល់ពេលបច្ចុប្បន្ននេះគឺមានការខុសគ្នាឆ្ងាយការគាត់ចិញ្ចឹមលែងតាមរបៀបប្រកាសដោយមេផ្ទាល់ជាមួយនឹងម៉ាគាត់នឹងជួបបញ្ហាច្រើនបាទដោយការស្វែងយល់និងការស្វែងយល់និងការចូលរៀនវគ្គបណ្ដុះបណ្ដាលរបស់គាត់និងការខំសួររបស់គាត់ខំសិក្សាបន្តទៀតទើបបានឈានដល់ការចិញ្ចឹមបែបនេះគឺគាត់ទទួលបានជោគជ័យ។